សួស្តីអ្នកនរអស់ហ៊ីមមីស្ទ័រហុងក៏រោ PC game តាអ្នកនរអស់នេះមាន laptop មកទឹកចង់លក់មែនទេយកមកខ្ញុំទិញ everybody នេះគឺជា monitor 32 កប៉េ 2K IPS panel ដែលមានរុន HDMI display port ហើយនិង VGA monitor នេះគឺ color ច្បាស់មែនទេដោយអ្នកនរអស់នេះបានកំពុងតែមើលនេះគឺជា monitor 32 ដ៏ធំប៉ុន្តែបើយើងថតវីដេអូឃើញទូចណាអ្នកនរអ្នកអាចយកម៉ូនីទ័រនេះទៅលេងហ្គេម design កាត់តវីដេអូកាត់តរូបភាពឬក៏យកទៅធ្វើការងារផ្សេងផ្សេងដល់វាក្រង់វាធំហើយជាប្រភេទ 2K ទៀតអញ្ចឹងអ្នកនរអ្នកបើយកទៅលេងហ្គេមគឺ perfect មែនតើឯកោនេះយើងកាត់មួយចំហៀងយើងអាចយកធ្វើអីក៏បានដែរយើងចង់មួយចំហៀងនេះយើងធ្វើការមួយឈានទៀតយើងមើល website មើលអីចឹងណាវាធំទូលាយមែនតើពេញផ្នែកបើសិនជាយើងថតក្នុងវីដេអូហ្នឹងគឺយើងឃើញរឿងទូចណាប៉ុន្តែបើសិនអ្នកខ្ញុំមកមើលផ្ទាល់គឺធំធំយកតែមែនតើណោះធំខ្លាំងធំធំមែនតើ32ធំអឺមួយតើនេះគឺរឿងវាស្ដើងហើយស្អាតតម្លៃរបស់វាគឺធូរថ្លៃមែនតើខ្ញុំនឹងពោតម្លៃជូនអ្នកខ្ញុំមើលតម្លៃនៅលើវីដេអូរបស់ខ្ញុំទៅខ្ញុំបានពោតលើចំណងជើងរបស់ខ្ញុំដែរអញ្ចឹងអូខេអ្នកខ្ញុំអាចចង់ទិញមួយតើ32ប្រភេទ 2K color ច្បាស់អូប្រហែលនេះគឺជា brand Usonic username គឺជា brand ល្បីដែរដែលអ្នកនេះមិនដាច់ធប់លឺទេបាទនិយាយកောက်តែម្ដងអញ្ចឹងអ្នកនេះបើសិនជាចង់បានមួយតូចបាស់ហើយធំប្រភេទ 2K អ្នកនេះអាចមកទិញបាននៅ Goro PC Game តម្លៃពិសេស everybody យើងបន្តការបញ្ចូល game ថ្ងៃនៅ Goro PC Game ហើយនឹងTrue Windows ត្រឹមតែ $3ហើយនឹងយើងដាក់កាប់ Sky ការពីមេរោគ license 2ឆ្នាំត្រឹមតែ$5តែប៉ុណ្ណោះនៅ Goro PC Gameអូខេ everybody តើអ្នកនរនេះមាន laptop មកទឹកចង់លូមែនទេយកមកខ្ញុំទិញហើយនៅ Garage PC Game យើងមានតម្លៃម៉ាស៊ីនសម្រាប់ design ថ្ងៃលេង game live stream និង accessory ដូចជា mouse keyboard កាស brand ល្បីរបស់ក្រុមហ៊ុនតតាមដងអូខេ everybody យើងជួបគ្នានៅវីដេអូក្រោយទៀតពីបាទ Mr. Hong Garage PC Game monitor 32 2K IPS panel wide view angle មានហើយយើងមើលពីលើពីចំហៀង color ដដែលអេក្រង់វាគឺណែអាឡូងខ្មៅក្រឹបហ្មងស្អាតណាស់អ្នកដែលគេយកទៅប្រើការងារ design នេះត្រូវហើយលេងហ្គេមក៏ត្រូវមើលរឿងក៏ត្រូវយកទៅធ្វើក៏បានលេងមួយ Fear Fall ក៏ត្រូវយកមកខ្លាំងមែនតើអេក្រង់នេះគឺគ្រូមកគ្រប់ហ្មងនៅពេលខ្ញុំបាត់ទៅណាលោខ្លាំងអស់នេះអូខេ everybody អរគុណចំពោះការតាមវីដេអូនេះយើងជួបគ្នាវីដេអូខាងនេះខ្ញុំសំរោគ PC Game